ក្រមប្រជាពលរដ្ឋចោតអភិបាលស្រុកសំរោងខេត្តតាកែវរឿងគ្រោងច្បាមយកដីសាលាពុះលោលុកក្រមប្រជាពលរដ្ឋកាលពីពេលថ្មីៗនេះបានសម្ដែងប្រតិកម្មដោយចោតប្រកាន់អភិបាលស្រុកសំរោងពីបទថាបានរៀបចំគម្រោងច្បាមយកដីសាលារៀនបឋមសិក្សាបាត់រកាដែលមានទីតាំងនៅទល់មុខផ្សារបាត់រកាពុះជាលោលុកតាមសេចក្តីរាយការណ៍បានឲ្យដឹងថាដើមឡើយលោកញ៉ែមស្រស់អភិបាលស្រុកសំរោងថាពង្រីកផ្លូវដោយតម្រូវឲ្យវាយរបស់សាលារៀបការ៉ូឡាធ្វើជាកន្លែងហាត់ប្រាណថែមទៀតក៏ប៉ុន្តែតាមពិតពុំដូច្នេះទេគឺគាត់មានគម្រោងរៀបចំពុះជាលោលុកដោយដីទទឹង3ម៉ែត្រនិងបណ្ដោយ15ម៉ែត្រហើយក្នុង1ម៉ែត្រគឺមានតម្លៃ $5,000ដូច្នេះក្នុងមួយប្លង់មួយប្លង់មានតម្លៃ $15,000ប្រភពបានបញ្ជាក់ថាដីដែលនៅតាមបណ្ដោយរបងសាលានោះត្រូវបានគេពុះបានចំនួន20ប្លង់និងមានម្ចាស់រួចហើយខ្លះមានចាប់ពី2ទៅ3ប្លង់ក្នុងម្នាក់ជាមួយការចោតប្រកាន់ខាងលើលោកញ៉ែមស្រស់មិនអាចសុំការបំភ្លឺបានទេនាព្រឹកនេះដោយសារតែទ្រព្យសម្បត្តិរបស់លោកបាត់ការហើយចូលប៉ុន្តែយ៉ាងណាក៏ដោយលោកហូតសិតប្រធានការិយាល័យស្ដីទីអប់រំស្រុកសំរោងបានថ្លែងទទួលស្គាល់ថាពិតជាមានគម្រោងវាយរបងថ្មសាលាបឋមសិក្សាបាត់រកាដោយលោកញ៉ែមស្រស់ប្រកាសមែនលោកថាលោកបានដឹងអំពីការកាត់ប្លង់ដីលួចលក់ស្ងាត់ស្ងាត់តាមប្រជាពលរដ្ឋដែរក៏ប៉ុន្តែលោកនឹងមិនអនុញ្ញាតទេព្រោះវាជាអំពើបំពានច្បាប់